មានការអីណា អងសៃចាអាបងសៃលីបអងមិនក៏មានឃីមកជាមួយបែបនេះ អូគាត់ទៅចូលរួមពិធីរៀបការរបស់បងនឹមនួនហើយហើយចោះហៀឆេងលឹបអត់ទៅចូលរួមទេ អូទៅស៊ីអីមកគេមានប្រាប់ផងនឹងអាអាណា ហៀយកក្រោយតាណាណា ខូចកាខូចអាពេលកូននេះគឺបងយកទៅផ្ញើអងសៃយ៉ាផងណា អូយខ្ញុំអត់យកទេក្រូចនៅផ្ទះខ្ញុំណាផ្លែពេញទាំងដើម អាណែឡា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 សំ ខ្ញុំសុំភ្លក់ មួយ ហេហេអាមីងបាំងទេមីងបាំងទេពួកឯងនេះអាគេមីងវីស៊ីណាចាក់ក្រូចយើងលេមីងតែអងសៃយ៉ាមួយទេណា អូជួយជ្រេញជ្រេញណាជ្រេញណាមែនទេបងសៃយ៉ា ឃើញមកពេលណាគួរឲ្យស្អប់ថ្ងៃនេះច្បាស់ជាសយមិនខានទេខ្ញុំ ពាក្យចាស់លោកពោលថាស្អប់ចំពប់លើណាអេសតែថ្ងៃនេះណាឡាន់ណាសយបាក់ហេណាអេស យកទៅ អូ ផ្ញើ យខ្ញុំអត់យកទេតោះពួកយើងត្រឡប់ទៅវិញតោះឆាប់ទៅ បាក់គេទេអើ អាណែអាកុំភ្លេចណាអាឡោះសំដែលឺលីវិញប្រៀបដូចជាក្របស៊ីឡែងបែបនេះហើយវាក៏អងជីងក្រូកលីបអួទៅទៀតផងណាអាឡោះ អ្នកណាអន់ជាងណាណាអាអាហៀបនេះឡាប់ ងធូហើយអាវាគេមានពីណាអងជាងពីណាទេណាការពឹកយើងទាំងពីរនេះពីអងទាំងអស់គ្នា សាយា ហាបងមេឃបងមេឃបាត់បងឯងទៅណាមិនដែលឃើញសោះបងមេឃបងឯងរវល់ទៅណាណ៎បងនឹមនួនរៀបការហើយណា នួនរៀបការ បងឆាត់ឆៃឃើញបងនួនទេហ្នឹងហា អូអ្នកនាងឯងនៅក្នុងបន្ទប់នេះ ដល់ពេលកាត់សក់ហើយនួនលីលោកអាចារ្យក៏ទៀមពី3ដងហើយ បងនួនណាបងនួនបងមេគាត់ចាំនៅខាងក្រៅមកថាម៉េចបងមេទេចាគាត់ជាពស់មែនទេបងថាម៉េចបងមេគឺបងមេមិនមែនពស់ទេមានពស់មកពីណាបងមេមែនទេណាចាគឺបងមេបងមេទាំងសាច់ទាំងឈាមមេប្រយ័ត្នមានរឿងណានួនខ្ញុំមិនខ្វល់ទេបង សេដ្ឋីនេះកូនកំមុំអីយូរម៉េះ លោកអាចារ្យចាំតិច នួននួននួន មេឃពិតជាបងមេឃបងបងខ្លាចជាមនុស្សវិញហើយឯង នួនបងនឹកអូនណាអ្នកម៉ែគាត់ស្លាប់ហើយព្រោះតែជួយជីវិតបងឲ្យក្លាយមកជាមនុស្សវិញ អ្នកមីងស្លាប់ហេតុអីហេតុអីក៏ជីវិតពួកយើងជាប់នឹងរឿងបែបនេះបងមេ ឯងទៅណាមិនបានជាដៃខានពីខ្លួន លោកម្ចាស់សូមលោកមេត្តាសន្តោសប្រណីដល់ខ្ញុំនឹងនួនផងនេះលោកម្ចាស់ព្រោះខ្ញុំនឹងនួនបានក្លាយជាប្តីប្រពន្ធនឹងគ្នាទៅហើយលោកម្ចាស់ អើយឆេ លោកម្ចាស់លោកម្ចាស់ អាសត្វសេរពើអាកំពុយថោកឯងនិយាយនេះតែឯងមានដឹងទេថា សន្តានពួកឯងនេះជាស្អីអូម៉ែលោកម្ចាស់បងមកមិនប្រាប់ឲ្យខ្ញុំចូលជាមួយបងម៉េចទេបងសម្រាប់ខ្ញុំតាំងពីមកបងសម្រាប់ខ្ញុំទៅបងសម្រាប់ខ្ញុំមកបងសម្រាប់ខ្ញុំមកអាកុកអូមីខ្លួនឡើងលើផ្ទះភ្លៀងនួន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 កុំទៅរៀបការចោលបងអីនួនអត់ទេនួនម៉ែខ្ញុំមិនប្រាប់រៀបការទេនេះខ្លួនរៀបការទេត្រូវចាំទុកនៅក្នុងបាយក្បាលផងផងបើបងមិនរៀបការទេអញនឹងសម្រាប់អានេះឆាយចាំរៀបហើយដល់ក៏បំបាយបំបាក់ពួកខ្ញុំនួនម៉ែបងបងចាំអូនផងណាម៉ែអូនមកក្បាត់បងទេម៉ែថារក្សាខ្លួនណាអូនបងនៅរងចាំអូនតែម្នាក់គត់រងចាំអូនណានួនហ៎នួនអូអូអូយលោកប្តីឃើញទេក្តីអាម៉ាស់របស់លោកប្តីយកទៅទុកនៅឯណាឈាមអាក្រក់របស់ម៉ែវាបានមកសល់ទុកឲ្យកូនចាំមើលណាតែកូនខ្ញុំវាកាត់ចេញមកវាមិនថោកទាបដូចជាវានឹងទេហេអីនេះកបាត់ផងអីឲ្យតើផងឯណាមិនកាន់ជួយកាន់ផ្ទាល់ស្អាលែងអញលែងអញលែងអញហេតុអីក៏ពួកអញចង់បំបាញ់បំបាក់ពួកយើងលែងអញអាក្អែកឯងចង់ពាក់ស្លាប់ហងនួននួនបងរងចាំអូននួននួនបងប្អូនអើយជួយដឹងផងទៅថាខ្ញុំស្រឡាញ់នួនបងប្អូននួនជាប្រពន្ធរបស់ខ្ញុំហេតុអីក៏បំបាញ់បំបាក់ខ្ញុំនួននួននួនបងស្រឡាញ់អូនបងរងចាំអូននួនបងស្រឡាញ់អូននួនធ្លាប់ឃើញដែរកាលពី20ឆ្នាំមុនគឺម្ដាយរបស់គេក្បាលសុទ្ធតែពោះតែឥឡូវមកកូនគេក្បាលសុទ្ធតែពោះទៀតហូចចុះពីកម្មពីអីកម្មពីម្លែពះហើយពះអូយហើយមនុស្សអីក៏ចម្លែកខុសគេអញ្ចឹងអូពះអាឡាអើយជួយខ្ញុំផងកើតជាតិណាណាកុំឲ្យខ្ញុំជួបខ្ញុំប្រទេអូយភ័យណាស់លោកអើយអូយគួរឲ្យខ្ពើមខ្ពើមកោតនេះកោតអូយគួរឲ្យកោតអីនេះក៏កាត់កោតនឹងណាខ្វាត់កោតនឹងនាងនាងនឹមនួនហ្នឹងវាលេបរួចអូយពះអាឡាអើយពះអាឡាអើយជួយឡើង បងកធំថែយកឡើងទៅលើភ្លេងទៅណាកុំធ្វើបងស្អែកណាអាលឿនទៅអាលឿនណាទៅមីនាងអើយណែលើបន្លែនេះទៅបើខ្លោចទុកនឹងហើយហ្នឹងណាទុកឲ្យស្រួលបួនណាប្រយ័ត្នឆ្កែស៊ីណាអត់ទៅអត់ឆាប់តិចលើខ្ញុំដឹងថាការដែលយើងបាត់បង់អ្នកដែលយើងស្រឡាញ់តើវាមានការឈឺចាប់ប៉ុណ្ណានួនប៉ុន្តែបើសិនជានួនពិតជាស្រឡាញ់បងមេនួនត្រូវធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីគាត់ខ្ញុំព្រមធ្វើគ្រប់យ៉ាងឲ្យតែបងមេបានសុខណាសយ៉ាអញកាត់អីនឹងសយ៉ានួនខ្ញុំដូចជាមិនស្រួលខ្លួនទេឯងកាត់អីហ្នឹងខ្ញុំគិតចង់លាឯងទៅផ្ទះមុនហើយណានួនឯងកាត់ស្អីហ្នឹងខ្ញុំមិនដឹងទេនួនខ្ញុំទៅហើយណាសយ៉ា ខ្ញុំមិនព្រមទេអូកូនកូនខ្ញុំមិនព្រមទេអូកូនកូនទេកូន សយាជាអាបព្រះអើយហេតុអីទៅតើខ្ញុំសង្ឃឹមអ្វីទៀតទៅស៊ីភ្លាមបរិវេណនេះជាទឹកដីរបស់អញមីអាប់អាណាធិបតេយ្យនាងឯងឈប់ស៊ីភ្លាមនេះជាផ្ទះមិត្តភក្តិរបស់ខ្ញុំនាងអាប់កញ្ចាស់ស្បែកស្វិតភ្នែកលៀនមាត់ធំនាងឯងមានសិទ្ធិអីមកហាមមិនឲ្យយើងស៊ីរបស់នេះបើមិនចង់ជឿខ្លួនបើមិនចង់ឲ្យអ្នកភូមិគេដឹងមីអាប់កំមុំស្ទើភ្លើងឯងឆាប់ចេញភ្លាមទៅស្រីអាប់អាវ៉ាសែទោះជាយ៉ាងណាយើងក៏ជាអាប់ដូចតែគ្នាហ្នឹងតែយើងជាអាប់លំដាប់ថ្នាក់លើវើយឆាប់ចេញភ្លាមទៅតែលុយយើងអត់ទ្រាំមិនបានស៊ីឲ្យឆ្ងាញ់មកតែនាងអាប់កញ្ចាស់មកគ្រាន់តែផឹកអាងខ្លាយមានមិនអស់ប្រហែលទេប៉ុន្តែអានេះវាស៊ីដល់ហ្មងណាអាងកាងកូនចថុយអត់មានស្អីខ្លាំងងាប់អាសឆៅហ្នឹងអូយទៀននេះដេកផ្ងាហាកកូទៀននេះមកមកមកអាស្អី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 មានរឿងស្អីកើតឡើងអាអាអាវាច្បាស់មកមើលតាស្អីគេទៅអាមានស្អីឡាឡាឡាភីលៀមអើអាចចូលតងាចចូលក្នុងពីហ្នឹងអរ៉ាត់អីអីគេតាទីងទីងអាតាទីងទីងអីគេអាអាអាបោយកអាអាបោយកចាប់ទៅកងឡាត់មើលអីអញឡែងឡែងឡែងឯងនៅមកស្អីយើងនឹងអាបអីអឹមបាទឃើញបបែបែទៅមិនឃើញតាលុះខានេះបងវិញបងវាន់អត់ហើយដូចជាឯណាអាបមែនមងហើយអាបនៅណាទៅណាអាបហ៎អត់ឃើញអាបវាហត់លឿនពេកមើលអត់តាន់ទេលោកសថៃនេះវាអូយវឹកវឹកបងអូយអាបមង្គលណាស់លោកប្តីអាបមង្គលណាស់អូអូយឈឺណាស់ ហេតុអីក៏ឯងជាអាបអូនខ្ញុំហេតុអីខ្ញុំមិនដឹងទេប៉ពីអូគេប្រកាសជាមិនលើកលែងទោសឲ្យអូនទេអើអូនខ្ញុំអូនខ្ញុំ សយាអូនមិនស្រួលខ្លួនមែនទេអត់ទេហើយមិនក៏ធ្វើមកអញ្ចឹងសយាបងស្អប់អាបទេខ្ញុំសួរថាបងស្អប់អាបទេអូសែតស្អប់អូសែតសែតស្អប់ចិត្តទីបបតអូយសែតស្អប់តាអាបអូយសែតស្អប់ជាទីបំផុតមិនថាចឹងឯងសាយាសែតស្អប់ណាកាលពីយំមិញខ្ញុំកាប់អាបដៃពវៀនអូយឯអាកានអមលិនក៏ដឹងដែរ អូយថាមានតែឯងហ៎យប់មិនយ៉ាយប់មិនគេផ្អើលនាំគ្នាកាប់អាបនៅផ្ទះរបស់នួនឯងដល់អូគេផ្អើលពេញស្កកពេញភូមិដែរអាប៉ុន្តែកាលពីយប់មិញមីងខ្យល់ស្លាប់បាត់ទៅហើយមីងខ្យល់ស្លាប់បាត់ហើយបងកូនក៏មីងខ្យល់តែយើហើយអាអាកនហើយកុំអួតពេកកាលពីយប់មិញលិនក៏បានចូលងុំកាប់ពូវៀនអាវគេដាច់ចង្កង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 យកមើលអីអ្នកនាងសាយាខ្លាចអាបទេមិនអីទេបាអូនសាយាខ្លាចអាបនោះណាចាំយប់នេះលិនមកដេកយាមកាពាបើសិនជាមានរូបឡាន់នោះណាខ្មោចព្រេងបីសាចវាមិនហ៊ានមកបៀតបៀនទេណាអាហោះយកទៅបងម៉ាន់និយាយឡប់ឡប់ឃើញទេអ្នកនាងសាយាខឹងហើយតែអូនសាយាណាមិនដែលខឹងនឹងឡាន់ទេតែគេមិនចង់ឃើញមុខឯងអាកន ba còn 3 mẹ cho đừng nữa 3 mẹ vậy chắc là chỉ có 5 mẹ rồi còn mẹ rồi phải chập tôi nhờ chập chập ទៅ សាយាបងឃើញទេបងលឺទេថាអ្នកណាក៏គេស្អប់ខ្ពើមអាបដែរថែមទាំងរូបខ្ញុំម្នាក់ទៀតខ្ញុំស្អប់អាបខ្ពើមអាបរអាមអាបជាទីបំផុតអ្វីដែលបងស្អប់អ្វីដែលបងខ្ពើមតែពេលនេះវាបានធ្លាក់មកលើបងបងមិនយល់ទេហេតុអីក៏មីងសោមកទេកម្មពៀននេះឲ្យមកបងបងស្រីបងកុំធ្វើបានទេខ្ញុំសុំសំពះអង្វរបងបងមិនចង់ទេការស្លាប់មិនមែនជាវិធីដោះស្រាយបញ្ហាទេណានំនួនរឿងអ្វីអ្វីវាបានបញ្ចប់ទៅហើយអតីតកាលវាមិនមែនជាសមរអន្ទោលតាមបច្ចុប្បន្នទេរឿងអនាគតទើបវាជារឿងសំខាន់បងស្រឡាញ់អូនខ្លាំងណាស់ណានំនួនបងសូមសន្យាថានឹងថ្នាក់ថ្នមថែរក្សាអូនអស់មួយជីវិតសេចក្តីស្រឡាញ់ពិតវាមិនអាចកុហកបានទេកុំធ្វើចឹងសោះហេតុអីក៏បងមិនអាចធ្វើបានក្រែងនៅយប់នេះគឺជាយប់ពិសេសរបស់បងហើយនឹងអូនហើយតើអីប៉ុន្តែសេចក្តីស្នេហាបរិសុទ្ធគឺវាផុសចេញពីកៅអៅបេះដូងពិតហើយវាមិនអាចចេញមកត្រឹមបបងមាត់នោះទេពិតហើយឥឡូវនេះបងនឹងបញ្ជាក់ប្រាប់អូនថាបេះដូងបរិសុទ្ធបងនេះពីពុកកញ្ជុលប៉ុណ្ណានឹមនួនសឹកលែងកុំរើលែងម៉ែម៉ែចូលផងម៉ែអសកម៉ែម៉ែចូលផងម៉ែម៉ែចូលផងម៉ែជួយកូនផងស្ដាប់ចុះស្ដាប់ចុះលោកប្តីសំឡេងធ្ងរឲ្យរហឹមនួនក៏របស់បងនឹងណាបាវាបានណែបណិតជាមួយក្មួយសុកហើយណាបាត់ជាផ្អែមជាប់មាត់បេះមិនចាញ់ទេ មានរឿងអីសោះ ណាពូពូធំណាពូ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  អូនបងអូនយ៉ាងម៉េចហើយ អើយឈឺពោ មកមកជាមួយនឹងមក មកឯងឆាប់តាមយាយមកមក ម៉ែម៉ែអូននឹកបងខ្លាំងណាស់ឈឺពោប្តីសម្លាញ់ នាងរងរឿងប្រពន្ធចុងនឹងចាប់យកកូនកំមុំនឹងមករៀបការជាមួយអាសុកកូននាងចន្ទ្រាអូយអ្នកមានកិត្តិយសស្អីខាងក្នុងស្អីដូចផ្លែល្វាលោកអើយណែនេះកកែបចង់និយាយដល់គេកន្លែងណាក៏តែតែលុំមិនតាន់ដាច់ផងមកកាត់សទាំងព្រលឹមអល់ណែខំនិយាយប្រាប់លខះកឲ្យសំនឹងគ្រក់មួយមកអូយមិនឲ្យទេអូយអូយអូយមិនកដាច់ដាបមែននាងកែបនាងកែបបោកអូយហើយអានាងកងកែបជួយតាំងសិតគ្រប់អមួយនេះនេះតអាណែខ្លាំងទៅទៅទៅខ្វាក់ខ្ញុំពីបីនេះអាកុំមួបាំងកែខុសអួអីអាអូទីអូស៊ីតំតអាពូនាងសាច់យ៉ាទៅតែជេរចូលអូយស្អីនាងសៃយ៉ានេះអីក៏មុខអោនមុខឆ្ងោកឆ្ងោកតទូតាផាហុំហ្នឹងអូយគួរឲ្យឆ្ងល់ណាស់វើយរួចថ្ងៃណាបានរៀបការប្តីសេកដូចនាងនឹមនួននោះហាឃើញតែផុសផុសប្រពាក់ប្រពូនពេញភូមិដូចកងសេះដោយញីដោយឈ្មោលណែមីងកង្កែបគេល្បីពេញទាំងភូមិអើអញល្បីអញ្ចឹងល្បីថាម៉ែមីងហ្នឹងកាលពីកំមុំរត់តាមប្រុសហើយគេស្អប់មីងកង្កែបឯងគ្រប់គ្រប់គ្នាព្រោះតែមីងកង្កែបឯងចជេចចោនិយាយដើមគេខ្លាំងណាស់ហាអាកូនពីណានិយាយថាម៉ែឯងរត់តាមប្រុសហាហាប្រាប់អញមើលអញទៅជួលគេទៅជេរបចំ7យប់7ថ្ងៃត្មងយីពូជអញមិនមែនរត់តាមប្រុសទេវើយអញសុកចិត្តនឹងកំមុំសាកាហើយឃើញហ៎អូមីងចេះខឹងដែរតាអើអញមានបេះដូងអញមានខ្លើមអញមានប្រមាត់អញត្រូវតែខឹងវាប៉ះពាល់ដល់មហាកិត្តិយសរបស់ខ្មោចម៉ែអញចុះមីងនិយាយតែពីដើមគេមីងមានដឹងទេថាគេខឹងដូចជាមីងអញ្ចឹងណាឯងមកជួយកាន់ជើងមីសាយ៉ាហ្នឹងហីអញដឹងព្រោះមកពីឯងនេះស្រឡាញ់គេមែនទេអាកនមិនមែនព្រោះតែខ្ញុំស្រឡាញ់ទេប៉ុន្តែខ្ញុំអត់ទ្រាំនឹងមាត់មីងមិនបានប្រយ័ត្នជាតិក្រោយមាត់ដូចមិនជុលទៅអូតសាយ៉ាអត់សាយ៉ាហើយបបផ្សារតិចអីខ្លះនឹងឲ្យលិតជួយកាត់បានទេខ្ញុំកាត់ខ្លួនឯងបានហើយបងយ៉ាអាណែអាអាហេសិងលឹបមកទិញទិញលីបនេះយកមកជូនអងសាយ៉ាណាព្រោះព្រោះអីឡើងថាថ្ងៃនេះជាថ្ងៃគម្រប់ខួបអ៊ំសម៉ាលីបអូសតលបាសឲ្យទាំងអស់ណាស៊ីអីគូណាប់ចេះស៊ីអុយទិញទៅអស់ អត់ប្រដៅសុំជពាក់សិនសុំជពាក់សិនយកទៅណាឯងសុំជពាក់ អត់ជពាក់ទេថាមិនអត់ជពាក់ទេជពាក់ក៏យកសិនដែរឈប់សិនតន់ឲ្យលុយទៅណាអត់មានលុយទេជពាក់សិនអូណាសាយ៉ាសាយ៉ាគីឡាងណាណា សាយ៉ាអោសាយ៉ាទេបើឲ្យអូសាយ៉ាគេអានេះគឺកងវ៉ាន់អពីដងហារតីរបស់ឡាន់សុំទទួលយកផងចាយកទៅយកទៅអូសាយ៉ា 哎呀，យកលីបអូវិញស៊ីអាជីងអាយកលីបនេះក៏បានដែរ អូសាយ៉ា អាយកទីសានេះតូនណាអូអោណាអូសាយ៉ាយកទៅ យកសាយ៉ា សាយ៉ា សាយាសាយាសាយាអូ យ៉ាងម៉េចគ្មានអាយ៉ទេហ៎បើគ្មានអាយ៉ទេឲ្យមកខ្ញុំមក ជួយមីងបាំងទេមីងកងកែបទុកឲ្យអាមេអវិញលីអជាងណាអូហាអូ យ៉ាងម៉េចដែរលទ្ធផល លទ្ធផលសូនអាកិតឈឹងទៅបង អាចចំណែកអូវិញណាគឺអត់មីងសុងលេនៅតែមីងសងឃីមជីមីកែ កើតហើយនៅសុក អូយលោកពុកមកសួរខ្ញុំឲ្យខ្ញុំស្ដាយយ៉ាងម៉េចទៅបើខ្ញុំនៅជាមួយលោកពុកដែរណា ឈឺខ្លាំងណាស់ សុកចិត្តទៅស្កាត់អបអបអញនេះអាចៃលើកមិនក៏មិនទៅផ្ទះ ចូលលឺអាម៉ាត់ ឡើយមកការពារអូនសាយាខ្លាចខ្មោចព្រាយអាបមកយាយីអូនសាយាណាអែ ដូចគ្នានេះអូគឺជាមីចាលងចិត្តតែមួយគង់របស់អង្គសាយាត្រូវតែមានសិទ្ធិគ្រប់បែបយ៉ាងអញ្ចឹងហើយកាលណាមីងរូបអូនណាគុំថាឡាយអាប់សូម្បីតែជីដងអាប់ក៏មិនហ៊ានមកជឹកដែរវ៉យអាម៉ាត់ អើយលឺកាលដារកកលចោក្អួតណាអែទីជ័យអួតគ្មានក្លឹបសារណាអែអូយអាប់អត់ប្រាឡាយជួយឡាត់តអែក៏តាឡាត់មើលមិនឃើញអូនតាយ៉ាតាជាអាប់ចា ហើយក៏មិនឲ្យអូមើលឃើញនឹងថាជាអាប់ បើមិនប្រែអាចទៅទៅឃើញយើងថាជាអាប់ ជួយលឺពីណែកលៀងមិនក៏មើលមិនឃើញថាជាអាប់ឡា អូមានរឿងអីទៅហ៎ហៀចេញអាប់អ្នកណាទៅ ទៅបាត់ហើយ ខំប្រឹងឡើង អូយពីយប់ហើយមិនក៏មិនព្រមកៅសចាំ ខំប្រឹងទីទៀតឡើង រុងរឿងរុងរឿងឯណាកូនខ្ញុំកូនខ្ញុំអត់តការទេរុងរឿងយមក ចា ប្រាប់ប្រពន្ធខ្ញុំហ៎ មិនមែនទេទៀនសេដ្ឋីនេះគាត់ រុងរឿង កើតកូនមិនរួចក៏ឃើញអាបហោះមកក៏គាត់ដាច់ខ្យល់ស្លាប់ខ្លួនឯងទេមិនមែនខ្ញុំជាអ្នកសម្លាប់ទេទៀន អ្នកណាជាអាប នាងនឹងហើយជាអាបចាំទៅបងប្អូន មែនហើយលោកសថីនាងនឹងហើយគឺជាអាបបើមិនចង់ទេណាច្បាស់ជាស្លាប់មនុស្សម្នាក់អស់ហើយចង្រៃអត់ក្បាត់ពេញទាំងភូមិមែនទេបងប្អូនអូយនាងអាបនាងអាបចង្រៃ លោកសថីបងប្អូនអើយបងស្រីខ្ញុំមិនមែនជាអាបទេលោកសថីជួយគាត់ផងគាត់មិនមែនជាអាបទេហេតុអីក៏មកចាប់គាត់បែបនេះ ស្រេចតែពួកបងប្អូនយកឃើញទៅចោះ នាងអាប អាប់ច្បាស់តា បងប្អូនមានផតាំងអីដែលមកចត់អូនសាយានេះជាអាប់ យើងមើលឃើញនឹងភ្នែកក្បាលជាប់ពោះវៀនភ្នែកលៀនមើលឃើញគួរឲ្យខ្លាច តែនៅពេលនេះអមមានឃើញទេសាយានៅទីនេះសាយាមានអាប់មកពីណា កែភ្នែករបស់លិនទាំងគូក៏បានឃើញដែរគឺអូនសាយាមានតែក្បាលទេខ្លួនមិនដឹងទៅណាទេអែហោះលឿនណាស់អែ មែនហើយមែនហើយអូយហោះវែវកាត់មុខអួណាគួរឲ្យព្រឺព្រួយគីឡើងណាស់ណាអូ ក្រែងពួកឯងស្រឡាញ់នឹងដែរ មិនស៊ីឡាញ់មិនស៊ីឡាញ់ទេ នៅតែពេលស្រឡាញ់គេមិនបានក៏កាត់ឡើងដើរនិយាយដើមគេមែនទេលោកសថីបងប្អូនទាំងអស់គ្នាទីនេះគ្មានអាបទេសូមជ័យទៅផ្ទះវិញចុះកុំឲ្យយើងដឹងឲ្យសោះណាថានាងម្នាក់នេះជាអាប លោកសេដ្ឋីនិងបងប្អូនទាំងអស់គ្នាឥឡូវនេះយើងវិលត្រឡប់ទៅផ្ទះវិញអាចចាប់ពីពេលនេះតទៅពេលយប់យើងត្រូវនាំគ្នាខ្លំមើលអាបណា អាចឆែកលែប គុកថ្ងៃណាអាបវៈពវៀនឯងទេ ណែអាម៉ាក់លឺពីយ៉ាក្លងតទីថ្ងៃណាមួយអាប់លកកចាក់គឺគីនងអេងមីងខាងឡើយ និយាយអាប់សរោមានក្លឹបសា ណែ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 អាពីឯងនឹងក្រៃស្រឡាញ់នឹងអាប់ហ្នឹងឯងមិនក៏មិនទៅតាមទៅមកឈរមើលតែដើមទ្រូងនាងហ្នឹងទៅមិនទៅតាមហើយនេះបាក់ពួកអាគេត្រូវចាប់នាងនឹងសោះហ្នឹងណា អាម៉េច អើយអាពីឯងមិនក៏មិនទៅនេះចាប់ទៅអាប់ចឹងឡើងអើយនៅដល់ណាទៀតលោកអើយលោក កូនសយាសយាហេតុអីក៏មានរឿងបែបនេះ ព្រមលិខិតខ្ញុំមិនយល់ទេហេតុអីថាហេតុអីពាក្យដែលខ្ញុំចោទសួរតែគ្មានអ្នកណាឆ្លើយទេ ខ្ញុំឆ្លើយជំនួសក៏បានជីវិតគឺបែបនេះឯងសាយា ឯងឯងពិតជាអាបដូចគេចោទមែនទេ ខ្ញុំមិនដឹងទេ អអសំជើអេណែទុកអីឡាន់ទុកអីឡាន់ ឡាន់ពិបាកមើលណាឃើញស្កៃស្កៃឃើញស្កៃស្កៃយំពិបាកចិត្តណាស់អេសឡាន់មិនដែលឃើញស្កៃស្កៃយំទេអេសមនុស្សឈួតគាត់អីឡាប់សតិអេ ណែឡាន់ឮគេថា បងស្រីខ្ញុំជាអាបមែនទេអាតាមពិតគាត់មិនមែនអាបទេខ្ញុំនេះហើយជាអាបអាបគឺខ្ញុំ អើអើយព្រះអាឡាន់អើយជួយព្រះអាឡាផងអាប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 អូអើយឯណាសងឡាន់សងឡាន់សងឡាន់ណែណាអើយសងឡាន់អើយអើយអាបអាបអាប ហ៎អ្នកណាជាអាបអ្នកណាជាអាបហ៎ គឺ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 ញ៉ាសាយ៉ានោះឯងលោកសិទ្ធិនេះគឺនិយាយផ្អាប់ពេញទាំងភូមិមូលហេតុដែលលោកសិទ្ធិនេះរងរឿងស្លាប់ព្រោះតែលួចបលឹងនៅឃើញអា ស្លាប់ស្លាប់ហើយព្រះសិអាមេត្រីអើយជួយប៉ុន្តែអញណាមើលមុខមីសកាឯងយូរយូរវាអាក្រក់ជាងអាទៅទៀត ណែម៉ែពេលណែម៉ែផាំកំណត់ខ្ញុំតើណែម៉ែមានអាការៈបែបណាដែរ ម៉ែចាញ់កូនក្អួតអើយក្អួតណែកាលម៉ែមានកំណត់កូនឯងម៉ែគ្មានចង់ឆៃអីក្រៅពីដុំថ្មចក្រាននោះទេថាឆ្ងាញ់អូយឆ្ងាញ់ អូយស្លាប់ហើយស្លាប់ហើយលោកសេដ្ឋីនេះអីក៏ចង់អីអាក្រក់អាក្រែងម៉ងម៉ងមានតែកូននឹងកូនប្រែតកូននៅហួកไปចាប់ មីសៅកែហងឯងជេរអញឬក៏ដាក់ផ្ដាសា អឺអាចចេតនាទេលោកសេដ្ឋីនេះ ម៉ែ បាក់ចេកមួយទៀត នាងនួនចិត្តតែក្អួតចង្អោ បកមក ខ្ញុំសង្ស័យតា គឺនាងនួនផើមហើយម៉ែម៉ែច្បាស់ជាមានចៅហើយឃើញទេទ្រព្យសម្បត្តិទាំងអស់គឺធ្លាក់មកលើចៅរបស់ម៉ែកាលពីមុនគិតថានឹងបានទៅលើកូននាងរុងរឿងពាក់កណ្ដាលឥឡូវវាក៏ងាប់បាត់ទៅនៅសល់តែចៅម៉ែមួយគាត់ ផាំយ៉ាងម៉េចទៅម៉ាបើខ្ញុំមិនដែលបានរួមដំណេកជាមួយនួនផង ស្លាប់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 ហេតុអីទៅកូននេះ7ខែហើយណា ពេលដែលកូនបំរុងរួមដំណេកជាមួយនាងគឺមានពោះធំណាស់វាមករំខាន អូយស្លាប់ហើយស្លាប់ហើយលោកសេដ្ឋីនេះពោះនោះច្បាស់ជាប្តីនាងនួនជាមិនខានទេ អូយបាត់ចំពោះមីសៅកែកូនអញគឺជាប្តីនាងនួនប្រហែលជាសហាយរបស់វាហើយណែកូនម៉ែសង្ស័យតែដូរជាដូនរបស់វាទេគឺស្រឡាញ់គ្នាជាមួយនឹងពោះកេងកងអូយមិនចង់លឺមិនចង់ដឹងមិនចង់យល់អីទាំងអស់ អូយលោកអាយលោកប្លែកណាស់មនុស្សនឹងពោះយកគ្នាយ៉ាងម៉េចទៅអូយលោកអាយ អើបើចង់ដឹងតើតនាងសាកាឯងសាកជាមួយទៅវាដឹងហើយ អូយមិនសាកទេមិនសាកទេជាមួយនឹងពោះនោះបើសិនជាគ្មានអ្នកស្រឡាញ់ណាសៅកែសុកចិត្ត ប៉ុន្តែថាមិនត្រូវដែរបើសិនជាលោកប្រុសសុកមកស្រឡាញ់សៅកែសៅកែសុកចិត្តឲ្យលោកប្រុសសុកសាមីថ្លើមដោះមួយម៉េះអូយអត់អត់អត់ទេអត់ទេលោកសេដ្ឋីនេះសៅកែដឹងថាភ្នំខ្ពស់អើនៅចាំថាមានភ្នំខ្ពស់ដែរតាកូនត្រូវតែធ្វើរឿងមួយណាសុកកូនមិនត្រូវនៅស្ងៀមទេវាខូចកិត្តិយសពូជអម្បររបស់យើងដល់ប៉ុណ្ណេះឆ្ងាយមាត់ហើយជាខ្មៅឬជាមនុស្សខ្ញុំទេដែលត្រូវសួរយាយអញជាមនុស្សទេវើយសង្ស័យតែយាយជាអាបទេអញមិនមែនជាអាបទេអញជាមនុស្សមនុស្សដែលត្រូវប្តីបោះបង់ចោលគេក្បាត់ទៅមានស្រីថ្មីទៀតអើគឺកាត់ណាគឺកាត់ណាតែទៀតវានឹងចាយសម្បត្តិរបស់វាហើយវានឹងរលាយវាគឺកាប់ដូចជាអញចឹងស្លាប់ក៏ពិបាកស្លាប់រស់ក៏ពិបាករស់ហើយនរណាធ្វើឲ្យយាយឈឺចាប់ថ្ងៃក្រោយឯងកុំតែដឹងទេបងមេឃនួនបងមេឃអូនណាបងណានួនអូនណាបងណាបងក៏នឹកអូនដែរណានួនបងនឹកអូនណាប្រពន្ធសម្លាញ់ចានួនអូនមានកូនទេចាអូនមានកូនហើយមានកូនទេគឺជាកូនរបស់បងអូនអត់បានរួមដំណេកជាមួយនេះសុកទេកូនបងនួនពុកលោកឪពុកមានចៅហើយនួនអូនរក្សាកូនយើងបានល្អណាអូនណាចាបងកុំរំអីអូននឹងថែរក្សាគេបានល្អបំផុតនួនអូនគឺជាជីវិតរបស់បងណាបើគ្មានអូនទេក៏គ្មានបងនៅក្នុងលោកនេះដែរកុំឃើញទេគឺវាលួចមកមានសហាយព្រះអើយតើវាជាមនុស្សឬក៏ជាបិសាចខ្ញុំដឹងថាត្រូវធ្វើច្បាច់ហើយម៉ែគេណាហ៊ានបាក់ក្នុងឱកាសអីទៅកូនណែអឺអឺណែបងចង់និយាយរឿងមួយជាមួយសាយាល្ងាចណាស់ហើយខ្ញុំគិតចង់លាកូនត្រឡប់ទៅផ្ទះហើយហេសាយាជប់សិនបងចង់ប្រាប់អូនថានៅយប់នេះអ្នកស្រុកគេនឹងធ្វើការពិសោធន៍ជាមួយអូនហើយបងបារម្ភពីអូនខ្លាំងណាស់កូនជឿដូចគេទេថាខ្ញុំជាអាបងមិនជឿទេនៅយប់នេះបងនឹងទៅការពារអូន សាយាសាយាបងស្រឡាញ់អូនស្រឡាញ់អូនខ្លាំងណាស់សាយាបងនិយាយមិនចេញទេបងនិយាយមិនចេញទេសាយាបងឆាត់ឆាយបងស្រឡាញ់អ្នកណាគេអូយអ្នកនាងម្ចាស់ឆាត់ឆាយបរិយាយមិនចេញទេប៉ុន្តែគេថាខ្លួនទៀបកុំតោងដៃខ្លីកុំឈោងស្វាអោបនំតែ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 នាងឆាត់ឆាយនេះកង់ស្វាចាក់ហងលើចុងថ្នោតអ្នកនាងម្ចាស់ថ្ងៃស្អែកយើងទៅវត្តណាដែរវត្តមេឃឆាតឆាយសំស៊ូនមើលយកផ្លែឈើទៅទុកលើផ្ទះទៅក៏ប៉ុន្តែយើងប្រាប់ថាឲ្យយកទៅអ្នកនាងម្ចាស់តែចាប់បងបងដឹងថាអូនស្រឡាញ់មីខ្លាំងណាស់តែបងមិនចង់គេនិយាយថាបងជាអ្វីដែរខ្ញុំបានប្រាប់បងហើយថាសេចក្តីស្រឡាញ់របស់ខ្ញុំមិនអាចផ្ដល់ជូនបងបានទេបងយល់ថាបងនេះគ្មានវាសនាដូចជាមេឃទេតែពេលនេះបងចង់ប្រាប់អូនថាបងព្រមទទួលថាបងគឺជាអ្នកចាញ់គ្រប់យ៉ាងទាំងអស់នៅថ្ងៃស្អែកនេះបងនឹងធ្វើខ្លួនជាព្រះវេស្សន្តរដាក់ទាននិមិត្រីឲ្យតាព្រាមបងជូនអូនទៅជួបមីងហើយប្រគល់អូនទៅឲ្យគេវិញសុកនួនអរគុណដែលបងបានយល់ពីជម្រៅនៃសេចក្តីស្នេហាថាវាមានតម្លៃប៉ុណ្ណាសេចក្តីឈឺចាប់របស់បងវានៅតូចជាងសេចក្តីស្នេហាបរិសុទ្ធរបស់នួនទេអូនសាយាមានការអីដែរដែលមករកខ្ញុំទាំងយប់សាយាយប់នេះបងមកការពីអូនអរគុណណាស់បង្កនដែលបងបានជួយខ្ញុំរហូតមកមិនចាំបាច់គុណស្រ័យអ្វីទេប៉ុន្តែខ្ញុំសូមប្រាប់សាយាថាខ្ញុំស្រឡាញ់សាយាស្រឡាញ់ជាយូរមកអ្វីៗដែលបង្កនធ្វើចំពោះអូនអូនយល់គ្រប់យ៉ាងចុះបើថ្ងៃក្រោយអូនមានរឿងអីកើតឡើងនោះបង្កនបងសូមសន្យាថាបងស្រឡាញ់អូនមួយជីវិតឲ្យបងស្បត់ក៏បានដែរមែនណាយប់នេះជាយប់ថ្ងៃ15កើតអូនសូមសារភាពប្រាប់បង្កនថាចិត្តនិងសេចក្តីស្រឡាញ់របស់អូនអូនបានប្រគល់ជូនបរិសម្នាក់រួចទៅហើយក៏ប៉ុន្តែបរិសនោះគេមិនបានទទួលយកនៅសេចក្តីស្រឡាញ់នោះទេហើយអូនក៏មិនបានយកវាត្រឡប់មកវិញដែរតែឥឡូវនេះអូននៅសល់តែសម្បកបេះដូងមួយតែប៉ុណ្ណោះឲ្យតែសម្បកបេះដូងនោះនៅស្អាតបរិសុទ្ធបងសប្បាយចិត្តទទួលយកសាយាអូនដឹងទេបងស្រឡាញ់អូនស្ទើរឈួតទៅហើយតែបងគ្មានសេចក្តីក្លាហានហ៊ានសារភាព នៅយប់នេះបងដាច់ចិត្តទំលាយវាចេញមកថាបងស្រឡាញ់ស្រឡាញ់អូនខ្លាំងណាស់អូនសាយានៅយប់នេះបងសូមថ្នាក់ថ្នមអូនថ្នាក់ថ្នមអូនអស់មួយជីវិតហេតុអីកូនស្រីថាធ្វើបែបនេះហេតុអ្វីទៅឈប់អារម្មណ៍ទៅបងបងស្រីខ្ញុំចឹងនេះឯងបងជួយគិតខ្ញុំទៅមើលតើត្រូវជួយគាត់តាមវិធីរបៀបណាទៅបងស្ទើរតែមិនជឿទេសៃយ៉ាសៃយ៉ាធ្វើបែបនេះដើម្បីអ្វីទៅខ្ញុំក៏អត់បានដឹងដែរបងបងមិនយល់ទេ ណែបងប្អូនទាំងអស់គ្នាណាយើងថានាំគ្នាមកចាប់អាបយកមកឲ្យបានរួចចុះហេតុអីនាំគ្នាបដ ாய் អាបនោះហត់រួចអូតកែបនេះណាឃើញច្បាស់នឹងភ្នែកប្រកាសជានាងសៃយ៉ាននឹងហើយដែលសៃអាបនឹងលើកើក្រមនោះលោកអនុប្រធានអូយដល់ម្ល៉េះផងហ៎ឃើញមិនច្បាស់កំញាក់ចិញ្ចាមអូយយើងឃើញច្បាស់ណាស់លោកអនុប្រធានភូមិជឿងកែបទៅកែបឃើញច្បាស់ណាស់អូឡាត់ឃើញបុនគេឡាត់បន្ទាត់អញយាយផងណែខេងពួកឯងទាំងពីរហ្នឹងស្រឡាញ់នាងសៃយ៉ាអាបហ្នឹងមិនក៏មិនដកក៏ទៅតាមវាទៅហ៎អញចេញលើបទេពីមុងវាពីសេងអាឡូវាពីសេងវាមកបាញ់តាមកលៈទេសៈណាកងកែបម៉ាខ្ញុំមិនខ្លាចទេតែខ្ញុំខ្មាស់គេណាស់នៅពេលដែលអ្នកស្រុកគេនិយាយថាបងជាអាប ហេតុអីក៏អូនធ្វើបែបនេះប្រាប់បងមកខ្ញុំមិនចង់ធ្វើទេបងកូនខ្ញុំមិនចង់ធ្វើទេឥឡូវនេះសូមបងទៅប្រាប់អ្នកស្រុកទៅថាខ្ញុំគឺជាអាបទេកុំអីបងកូនបងស្រីខ្ញុំត្រូវការបងបងមិនត្រូវស្លាប់ចោលខ្ញុំទេបងកូនបងកុំទៅប្រាប់អ្នកស្រុកអីខ្ញុំខ្លាចគេសម្លាប់បងស្រីខ្ញុំបងស្រីខ្ញុំត្រូវការបង ដល់ហើយនៅឆ្លងផុតអូននេះដល់ហើយបងសុកខំឆាប់ប្រាប់អញភ្លាមមកតើកូនក្នុងពោះនេះវាជាកូនរបស់អ្នកណាហ៎ហ៎ក្រែបងសុកបងសុកដឹងហេតុថាខ្ញុំនឹងបងមេស្រឡាញ់គ្នាហើយបងក៏កំពុងនាំខ្ញុំទៅជួបបងមេដែរហេតុអីក៏បងសុកសួរខ្ញុំអញ្ចឹងវាងាយទៅហងឯងគិតណាស់ទៅអីមីស្រីថោកទៀតហើយអញក៏ចង់ដឹងដែរថាអាកូននៅក្នុងផ្ទៃពោះរបស់នាងឯងវាផ្ទុកជាពណ៌អីនេះខ្លួនឯដងហងឯងនេះវាផ្ទុកណាស់សូមស្មាយ៉ាងម៉េចទៅខ្លួនអញចេះតែហងឯងចោលអញសម្រាប់ហងឯងចោលនេះខ្លួននេះខ្លួនអញសម្រាប់ហងឯងចោលអញសម្រាប់ហងឯងចោលជប់សូមអើយខ្ញុំសូមអរគុណខ្ញុំសូមជប់អញសម្រាប់ផងឯងចោលចង់រត់ទៅណានេះគេយើងផងហ៎ទៅណានេះខ្លួនមកកំទេខ្ញុំខ្ញុំណាសអញនឹងសម្រាប់ផងឯងចោលមកអញសម្រាប់ផងឯងចោលអញសម្រាប់ផងឯងចោលឡើងឡើងឡើង នៅស្ងៀមសិនបងប្អូននៅស្ងៀមសិននៅស្អាតដល់តែស្អាតនេះឯងបែបនេះហើយបងប្អូនមិនបាច់ដឹកផ្ទះខ្ញុំទេចង់ចាប់ចង់សម្លុះឬក៏ចង់ធ្វើយ៉ាងណាតាមចិត្តបងប្អូនចង់ពីព្រោះខ្ញុំជាអាអូនាងសារភាពហើយហ៎អាប់មុខមាត់ស្អាតដែរណាអូយតែចៃចូលប្រាប់អ្នកសារសិន哈哈啊！这面老索明顶啊，索经济社到啲㗎，啊啊你按啊啲啊啊啊啲啊叔叔吧啊啊អូឲ្យប្រាក់មួយកាលណាបាត់អើយបាត់បាត់ថោកថោកបាត់អើយបាត់តែខ្ញុំចង់ទេវិញគីឡៃលកនណាគីឡៃលកនណាមានទិញទេបងប្អូនទាំងអស់គ្នាបងស្រីនាងសៃយ៉ានេះគឺជាអាបតែតិចនោះបញ្ចុកនេះប្រយ័ត្នឆ្លងអាបចឹងហើយបានជាលិតយកបាត់បលលួព្រោះខ្លាចអាបនឹងវាវាក់បាត់លិតអស់សាច់ជុកមនាប្រហែលបងម៉ាត់និយាយគ្មានការប៉ាត់បងម៉ាត់យកមន់មកលក់ដើម្បីយកលុយទៅសងថ្លៃជុលមន់ចាញ់គេថ្ងៃមុននោះអាអូអាឡោះអាបាយចនេះអាឯណាលើជំពាក់អូនេះឯណាបត់នេះឡានេះយកបត់នេះមកលក់ដើម្បីយកលុយសងឯងនឹងតាឥឡូវយកអត់ណាអូជំពាក់លុយឲ្យមងឲ្យលិនសុំមន់មួយមកទុកធ្វើមួយនេះជួយមីងបាំងទេអាឡោះអេមកពីឯងនឹងតាបាយកាអស់អាលីងលោកដាច់ទេលោកមិនដាច់មិនក៏ចាំបាច់យំធ្វើអីយ៉ាបាច់ទៅស្នេហាជាមួយអាពីបិទរសជាតិយ៉ាងណាដែរបាយប្លែកហើយច្បាស់ជាជ្រុះបងវិញណែខែនេះខែក្តៅបន្តិចទៀតអាកតច្បាស់ជាចេះដកកដូចនាងសាច់ចាដែរហាឯងធ្លាប់គេវាយចំគេចំមាត់ទេអាមាត់ស្អុយឯនេះអាក្រក់ជាងអាប់ដែលគេកំពុងតែស្អប់នោះទៅទៀតអេឆប់លួចឆប់ដូនតែអូនសាយ៉ាលឿនចាំបានហើយលឿនទៅអត់ណែទៅចាំអាមីងអាប់ទៀតហើយអាគៀងសមើអាប់ដែរបាយឲ្យលឿងឡើងមកទៀតអងឲ្យតមើអាប់ ឆ្លងអាប់ប្រហែលឆ្លងអាប់ប្រហែល បាច់ឆ្លងឆ្លងអីបាត់ដល់ ដុតវាទៅវាជាអាដុតវាទៅដុតទឹកវាទៅ មែនហើយ ទឹកវាទៅមែនហើយវាជាអាដុតទៅឆាប់ដុតទៅ អត់ទេបងប្អូនអត់ទេបងប្អូនអត់ទេស្ដាប់ខ្ញុំសិនទេខ្ញុំសូមអង្វរបងប្អូនកុំធ្វើបាបនាងអីនាងមិនមែនជាអាប់ទេ អានេះវាមិនបានទេចាំមើលបន្តិចទៀតណានៅក្នុងភូមិយើងនេះទេកុំមុខជាទៅជាអាប់មែនដកក៏ទាំងស្រីទាំងប្រុសហោះទាំងអស់គ្នាហ្នឹង អូយគួរខ្លាចណាស់លោកអើយ បងប្អូនអើយមេត្តាកំណត់បងស្រីខ្ញុំអីខ្ញុំជាកូនកំព្រាគ្មានអ្នកណាទីពឹងក្រៅពីបងស្រីខ្ញុំទេ ខ្ញុំអះអាង មិនស្ដាប់ទេ ថានាងមិនមែនជាអាប់ទេ លោកប្រធានភូមិខ្ញុំសូមវកុំសម្លាប់គាត់អី ពុកជួយនាងផងទៅ មេងកែប មេត្តាជួយនាងផង អាកនមโนសញ្ចេតនារបស់កូនពុកយល់ប៉ុន្តែនាងសៃយ៉ាគឺជាអាបមិនអាចទុកបានទេ មែនហើយលោកប្រធានភូមិត្រូវធ្វើលើចំហភាពយុត្តិធម៌ ការងារមិនអាចបុកបញ្ចូលមនោសញ្ចេតនាស្នេហាបានទេ អូយចាំបើពេញភូមិមិនស្រឡាញ់ទេតែស្រឡាញ់នាងអាប ពុកបើសិនជាពុកសម្លាប់នាងពុកសម្លាប់ខ្ញុំសិនទៅថ្មីត្បិតតែនេះជាអាបប៉ុន្តែនាងមិនដែលធ្វើបាបអ្នកណាទេ ចាំដាំដែល ហេតុអីក៏អស់លោកដាក់ទោសនាងបែបនេះ ជាចាច់មិនបានទៅ ទេ កូនអត់ដឹងថាបងស្រឡាញ់អូនខ្លាំងណាស់តែក្តីស្រឡាញ់របស់យើងត្រូវបានបញ្ចប់ក្នុងថ្ងៃនេះហើយ អត់ទេសៃយ៉ាបងនឹងស្លាប់ជាមួយអូនដែរសៃយ៉ា បងមិនត្រូវស្លាប់ចោលអូនទេបង បើបងស្លាប់ជាមួយអូនមានន័យថាបងមិនស្រឡាញ់អូនទេកូនកូនបើបងអាណិតនឹងស្រឡាញ់អូនបងសន្យាជាមួយអូនបានទេកូន ទោះជាមួយលៀនមកកោតសន្យាក៏បងព្រមដែរ បងត្រូវចិញ្ចឹមនិងថែរក្សាប្អូនសៃយ៉ាឲ្យបានល្អជំនួសអូនផង ខ្ញុំសូមបងប្អូនកុំសម្លាប់នាងអីខ្ញុំសូមបងបងប្អូនកុំធ្វើបាបនាងអីខ្ញុំសូមបងកុំដុតនាងអីខ្ញុំសូមបងបងប្អូនកុំដុតនាងអីខ្ញុំសូមបងបងបងប្រាប់ពួកគេទៅកុំអត់ដុតនាងអីបងជួយនេះបងទៅបង កុំអីខ្ញុំសូមបងបងប្អូនទាំងអស់គ្នា អូនសាយ៉ាបងរងចាំអូន បងសាយ៉ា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  អូនសាយ៉ាបងរងចាំអូនរងចាំអូននៅទីនេះ បងសាយ៉ាតើឲ្យអូនរស់នៅជាមួយអ្នកណាបងសាយ៉ាបងសាយ៉ា វ៉ាវមីស្រីចង្រៃមីស្រីផិតក្បត់ ចូលបង ហើយអត់លេងឲ្យជួយហ៎លេងហ៎លេងគេជួយហ៎គេជួយហងឯងមិនតាន់ទេអញអញនឹងសម្លាប់ហងឯងចោលនឹងកូនហងឯងចោលមិនឲ្យសល់ពូជទេ សុកអើយសុក សុកជាមិនក្បត់ទុកហ៎ហែមីថោកទៀតឲ្យអញទុកហ៎អញសម្លាប់ចោល ចំសុំបងសុ អញសម្លាប់ចោលអាពូជ សុំបងសុំ មកទៅពូជាណាស់កូនវាសត្វពូពូវាអត់បានពូច្រើនណាស់ពូច្រើនណាស់កូនវាសត្វពូកូនវាសត្វពូអើយពូច្រើនណាស់ជួយបងពូពូច្រើនណាស់ពូច្រើនណាស់ ជួយបងជួយបងបងសូមវិញ្ញាណក្ខន្ធពុកនិងម៉ែជួយថែរក្សាអូននួនផងអញឈ្នះឯងហើយអញឈ្នះឯងហើយអាមេឃព្រោះពេលនេះអញត្រូវតែសម្លាប់ឯងទៀតអាមេឃអាចង្រៃយើងធ្វើអីខុសចំពោះឯងសោកធ្វើអីខុសគឺឯងគឺឯងដណ្ដើមសេចក្តីស្រឡាញ់ពីអញមួយជីវិតនេះឯងមានប្រៀបលើអញតែរហូតទោះបីជាយើងមានឈាមជ័រពុកតែមួយក៏ដោយតែអញចាញ់ឯងតែរហូតប៉ុន្តែពេលនេះអញត្រូវឈ្នះឯងអញត្រូវឈ្នះឯងឈួតហើយឈួតហ៎អូអូកុំហើយតែក៏ជ័យសម្លាប់គេបើអញមិនសម្លាប់វាវានឹងសម្លាប់ឯងអាមនុស្សមានចិត្តជាមាវាមិនសាក់រស់នៅលើផែនដីនេះទេនួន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 កូនយើងទៅណាមិនក៏មិននៅបែបនេះទៅវិញលោកម្ចាស់ចេញឡើងទៅផ្ទះធំទ្រំខ្ពស់លោកម្ចាស់កូនយើងទៅណាគេឡើងឋានសួគ៌មែនទេអ្នកនាងទៅបានសោកហើយសូមលោកម្ចាស់ឈប់គិតទៀតទៅតើពួកនាងជាអ្នកណាលោកម្ចាស់លែងស្គាល់ពួកខ្ញុំហើយខ្ញុំឆាតឆាយខ្ញុំសំសួរណាលោកម្ចាស់បងបងបិសាចអ្នកណាខ្លាចណាស់អ្នកណាខ្ញុំខ្លាចណាស់អើយឯងឯងជាស្អីជាបិសាចមែនទេទេខ្ញុំជាមនុស្សទេបងអើយចាក់ក្បាលសត្វតបងខ្ញុំគឺមេឃណាមេឃមេឃមេឃណាបងមេឃតែលោកអើយមករកអ្នកណាដែរខ្ញុំមករកនួននួនជាប្រពន្ធរបស់ខ្ញុំណានួនហើយណាអ្នកនេះនួនស្លាប់បាត់ហើយហ៎ថាម៉េចនួនស្លាប់ខ្ញុំមិនជឿទេប្រពន្ធខ្ញុំមិនស្លាប់ចោលខ្ញុំទេហើយអីក៏នាងស្លាប់ដោយសារអ្នកប្រសពសម្លាប់អ្នកនាងខ្ញុំមិនជឿទេពួកនាងឯងក៏យកប្រពន្ធខ្ញុំទៅលាក់ទុកនៅណាយកនាងចេញភ្លាមមកនួននៅណាបើមេឃមិនជឿមេឃទៅមើលភ្នំអ្នកនាងនួននៅក្រោមដើមឈើក្បាលគាត់ស្ទឹងទៅមិនពិតទេនួនពិតជាស្លាប់ចោលខ្ញុំមែនណាចាអ្នកនាងស្លាប់យ៉ាងអណោចអធមណាស់នួនតែក៏អូនភ្លេចពាក្យសន្យាអូនស្លាប់ចោលបងនួននួននួនណាដែលក៏អូនភ្លេចពាក្យសន្យាបងទៅរកអូនហើយនួនអូយស្អីមកទៀតហើយលោកឆៃថៃដ៏មានរិទ្ធគង់នៅមានថ្ងៃនេះដែរណោះយើងជាដែរយើងហ៎យើងជាប្រពន្ធដើមលោកម្ចាស់ឯងគេជាប្រុសដែលមានបេះដូងរយពាន់គេបោះបង់យើងចោល ដោយគេចាត់ទុកថាយើងជាមនុស្សឈួតប៉ុន្តែថ្ងៃនេះគឺគេម្នាក់នេះហើយជាមនុស្សឈួតវិញនោះនួនប្រពន្ធសម្លាញ់បងតរអូនហើយនួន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 អូនពិតជាស្លាប់ចោលបងមែនណានួននួនប្រពន្ធសម្លាញ់នួនអូនកាយអូនសន្យាថានឹងរស់នៅជាមួយបងឯនួននួននួនប្រពន្ធសម្លាញ់នួនបងមិនជឿទេអូនពិតជាស្លាប់ចោលបងមែនណានួននួនបងស្រណោះណាសុខស្រីអនសា នួនប្រពន្ធសម្លាញ់ហើយតែកូនស្លាប់ចោលបងយ៉ាងនេះនួននួនអើយនួនយកបងទៅជាមួយបងនួនបងស្រឡាញ់អូនបងស្រឡាញ់អូននួននួននួនអូនធ្លាប់សន្យាជាមួយបងថាអូនមិនទៅណាចោលបងទេអូនថាទោះជាមានឧបសគ្គឬរនាំងបណ្ដាញណាក៏ដោយចូលអូនហើយតែក៏ពេលនេះអូនភ្លេចពាក្យសន្យានួននួនគ្មានទេថ្ងៃជួបនួនយកបងទៅនៅជាមួយអូនផងនួននួនបងស្រឡាញ់អូនបងមិនទៅណាចោលអូនទេបងនៅទីនេះថែរក្សាអូននួនបងថាបំពេញចិត្តស្រីនួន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 បងមិនទៅណាចោលអូនទេបងសន្យាថាបងស្រឡាញ់អូនតែម្នាក់គត់បងមិនប្រែប្រួលទេនួនបងនៅទីនេះជាមួយអូនប្រពន្ធសម្លាញ់អូនសន្យាថាអូននឹងមានកូនជាមួយបងចូលឯណាកូនបងនួនឯណាកូនបងកូនបងនៅណានួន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 បងស្រឡាញ់អូននួនស្បត់បដូរជីវិតថាមិនបាច់បាយថ្ងៃនេះគ្មានស្នេហ៍រួមគ្មានខ្លឹមសារ Let's